អាសង់ប្រើបេនសេរីថ្មី026ឥឡូវបងប្អូនយើងមានស្តុកច្រើនគ្រឿងណាបងប្អូនអាចមកទិញបានឥឡូវអត់ខ្វះស្តុកទេបាទតម្លៃនៅដដែលបងប្អូនមានលុយត្រឹមតែ1000ដុល្លារស្ដើងស្មើនឹង4លានស្ដើងតិចតួចបងប្អូនអាចមកទិញបាទម៉ូតូមួយគ្រឿងនេះបានបងប្អូនជិះពណ៌ខ្មៅពេញនិយមស្អាតជាងគេណាបងប្អូននេះអូនចាប់បចិត្តម៉ូតូថ្មីបាទមានទាំងថង់ទាំងស្រោមអញ្ចឹងណាបងប្អូនបាទទីស្លាកកោគេស្អាតរៀងគេស្អាតមែនតើអញ្ចឹងបងប្អូនបងប្អូនដែលមានលុយត្រឹមតែ1000ស្ដើងមកទិញឲ្យហើយព្រោះម៉ូតូនេះតម្លៃវាធូរហើយប្រើបេនរោងចក្រនៅខ្មែរយើងតម្លើងដោយកូនខ្មែររបស់យើងទៀតអញ្ចឹងបងប្អូនកុំភ្លេចជួយគ្រប់គ្រងម៉ូតូអាសង់ប្រើបេនផងកូនខ្មែរយើងផងណាបាទអញ្ចឹងបងប្អូនអាចមើលរៀងមកជុំបានតើអូនចាប់ជូនបងប្អូនយើងណាបាទដៃជើងខ្ចៅខ្យងម៉ាស៊ីនទឹកថ្នាំបងប្អូនមិនបាច់បារម្ភព្រោះអីម៉ូតូនេះគឺជាម៉ូតូថ្មីកេះបាទស្លាកលេខក៏អត់ទាន់មានដែរបងប្អូនអាចមកទិញបានណាបាទនិយាយទៅវារៀងវាបើយើងនិយាយពីអាសង់វាដូចជាជាមួយនឹងអាសង់015អញ្ចឹងបងប្អូនណាទាំងក្បាលទាំងរូបរាងបាទគ្រាន់តែម៉ូតូនេះគឺជាម៉ូតូ brand ថ្មីតែមថ្មីអឺកុងទ័រថ្មីបាទស្លាកកថ្មីហើយប្រើ BN 026ទៀតអញ្ចឹងបងប្អូនទិញដាច់យើងធានា2ឆ្នាំយើងថែមស្លាកលេខភ្នំពេញជូនបងប្អូនមាន free មួកសាំងតក្រូចមួយយ៉ាងមួយសេតជូនហើយមួយទៀតបងប្អូនទិញឥឡូវយើងមាន promotion ពិសេសយើងនឹងទទួលបានសន្លឹកឆ្នោតដើម្បីផ្សងសំណាងឈ្នះយកអត្រា2026ហើយនឹងកាដូជាច្រើនទៀតណាបងប្អូន promotion នេះគឺយើងលក់នៅសាខាចោមចៅបាយចាននិងសាខារីរំបងប្អូនអាចមកទិញបានណាហើយបងប្អូនដែលចង់មកមានម៉ូតូចាស់យកមកវាយដូរឬក៏បង់រំលោះក៏បានដែរម៉ូតូនេះបង់ប្រចាំខែធូរមែនទេមួយខែត្រឹមតែ50ដុល្លារទេអញ្ចឹងបងប្អូនចាប់អារម្មណ៍តាក់ទងមកឥឡូវណាchat មកឥឡូវក៏បានដែរអរគុណ។